សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយចំនួនអ្នកទាំងពីរឡើងកំដៅដូចជាភ្នំភ្លើងស្រាប់តែលោកហេងឡុងដាក់មួយឃ្លាឲ្យទៅថាចាតើលោកហេងឡុងបាននិយាយបែបណាឥឡូវនេះយើងតាមដានរឿងលំអិតទាំងអស់គ្នានៅយប់ថ្ងៃទី30ខែមេសាឆ្នាំ2019ជីឌីវីតបានឡាយវីដេអូនៅលើ page Facebook ផ្ទាល់ខ្លួននិយាយទៅកាន់អាចារ្យធំដែលធ្លាប់ជេរប្រមាថធ្ងន់ធ្ងរមកកាន់តារាចម្រៀងច្រៀងវ័យក្មេងលោកងួនច័ន្ទដេវីតរួចមកបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមាន fan ជាច្រើនរបស់ជេរដេវីតបានចូលមកមើលជីឌីវីតនឹងរឿងផ្ទាល់ខ្លួនផ្ញើទៅកាន់អាចារ្យធំដែលធ្លាប់បានជេរយ៉ាងណាមិញចំពោះរឿងរ៉ាវនេះកាន់តែក្តៅចំពោះអ្នកទាំងពីរស្រាប់តែលោកហេងឡុងប្រធានសមាគមបានលើកឡើងថាក្នុងនាមសមាគមសិល្បករខ្មែរខ្ញុំសំណូមពរដល់ប្អូនជីឌីវីតនិងប្អូនអាចារ្យធំសូមមេត្តាបញ្ឈប់ការវាយប្រហារគ្នាដោយពាក្យសម្ដីអសុរោះក្នុងនាមជាសិល្បករដែលមហាជនគោរពស្រឡាញ់ឲ្យតម្លៃគួរតែរក្សានៅសេចក្តីថ្លៃថ្នូរដើម្បីជាគំរូដល់សិល្បករសិល្បករនីចំនួនក្រោយសង្ឃឹមថាប្អូនទាំងពីរនឹងសហការគ្នាដើម្បីបង្ហាញពីភាពអត់ឱនឲ្យគ្នាក្នុងនៃខ្មែរស្រឡាញ់ខ្មែរខ្មែរសាមគ្គីខ្មែរឈ្នះប្រិមិត្តយល់យ៉ាងណាដែរចាយើងដឹងហើយថាការពីមួយរយៈពេលថ្មីថ្មីនេះលោកជីឌីវីតជាមួយនឹងអាចារ្យធំមានចំនួនពាក្យសម្ដីនឹងគ្នានៅក្នុងបណ្ដាញសង្គមយ៉ាងណាមិញចំនួនពាក្យសម្ដីនេះគឺនិយាយពាក្យអសុរោះដាក់គ្នាគឺជាច្រើនខ្លាំងមែនទែនហើយក៏បានធ្វើឲ្យ fan មួយចំនួនដែលជា fan ទាំងសងខាងមានចំនួននៅក្នុងពាក្យ comment ជាមួយគ្នាផងដែរក្រោយពីឃើញបែបនេះលោកហេងឡុងដែលជាប្រធានសមាគមសិល្បករកម្ពុជាក៏បានសំណូមពរដល់ពួកគាត់ទាំងពីរនាក់សូមមេត្តាបញ្ឈប់ការវាយប្រហារគ្នាដោយពាក្យសម្ដីអសុរោះគួរតែចេះស្រឡាញ់គ្នាឲ្យតម្លៃគ្នាដើម្បីឲ្យរស់នៅមានសេចក្តីសុខក្នុងន័យខ្មែរស្រឡាញ់ខ្មែរខ្មែរសាមគ្គីខ្មែរឈ្នះចាតើប្រិមិត្តយល់យ៉ាងណាដែរចាតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា